សួស្តីអ្នកនរគ្នាបាទស្វាគមន៍ជាថ្មីមកកានឆ្នៃបាល់ទេ Mr. Bona ខេតសិមរៀបាទអាយយ៉ូធ្ងន់ណាស់បន្តិចឈើបាទគូនេះគឺគោសងសឹកបាទសងសឹកគ្នាទៅសងសឹកគ្នាមកបាទគូនេះគឺគីឡូ3-4 ដដែលបាទដោយខាងសិមរៀបាទមានបន្តិចឈើបាទកណ្ដាប់ដៃដៃបាទហើយនឹងអ៊ូសានគួយតារីងឌីងដងហើយនឹងស្មាត់ពេជ្របាទហើយខាងនោះគឺមានសវីអត់ស្រមោលមកឆ្វេងបាទហើយនឹងដូចចង្កេះលើអាកាសបាទហើយនឹងគ្នាបាទហើយនឹងខ្មៅប៉ះសេបាទអូមកឡោះបាទអាយយហើយគូនេះដែរគឺជំរាបបាទគឺមកឆ្វេងមកកត់ឈោវៃសវិថៃបានបាទបិទសវិលូតរបស់គាត់បាទនៅផលិតផលគឺ0ស្មើទេបាទគូនេះបាទឥឡូវសវិចេញពីគ្នាបាទអស់គ្នាបាទធ្វើបានល្អបាទផ្ទះមួយចេញក្រៅអត់ហើយបាទចេញក្រៅបាទចូលហើយស្អាតណាស់គ្នាចាប់បានល្អមែនទេបាទឆ្វេងមកម៉ាប់វៃបាទបុកបាំងទៅច្របបាទមកយកពីគ្នាមកបឡោះអឺស៊ីទេបោះខ្ពស់ខ្ពស់ចឹងបាទបងម៉ាប់បោះដូចគ្នាបាទមើលមនុស្សទៀតបាទអូល្អណាស់បាទគាត់អាចមើលមុនទៀតបាទមិញបាទអូមែនទេម៉ាប់បាទឥឡូវផល1បាទ1ទៅនឹង0បាទនាំមុខទៅមកក្របហើយបាទមកទៀតហើយអូតាក់ប្លេអពីគ្នាបាទធ្វើបានល្អទេបាទធ្វើបានល្អបាទស្នាជិបន្តបាទធ្វើចេញពីកណ្ដាប់ដៃដៃបាទអូចេញក្រៅឆ្ងាយបាទចេញក្រៅឆ្ងាយបាទមកទៀតហើយបាទចំញ៉ាំឌីងដងបាទឆ្វេងអូហូបាទអូណាស់បាទអូណាស់បាទអើស្នាជិះបន្តទៀតបាត់សវិចេញពីបន្ទាយឈើបាទទៅហើយស្អាតណាស់ហ្មងមកបាទស្ដាមស្រួយស្រួយបាំងអត់ទាន់ទេបាំងអត់ទាន់ទេបាទបាទតួនទេល្អណាស់បាទខ្មៅគាត់ប៉ះសេស្អាតបើគាត់ចាក់ឲ្យមកផុតបាំងសល់តែមួយមួយទេបាទគ្នាស្រួលវៃហ្នឹងបាទមកទៀតហើយពីម៉ាប់បាទអោពីគ្នាលោតបាទផ្ទះមួយស្គួយចាប់បានឆ្វេងទៀតដាច់បាំងបោះចេញក្រៅឌីងដងបាទអូយដាច់បាំងបោះចេញក្រៅបាទអត់ទេបាទចូលស៊ីដាច់ចង្កេះហើយចូលស៊ីពីរបាទឥឡូវពីរបាទ2-0បាទទៅហើយបាទទៅរ៉ែរ៉ែបាទមកវិញគ្នាទៀតបាទបោះមួយបាទទេមួយចំស្គួយប៉ែនទៅក្រៅកែអត់បានទេបាទប៉ះដបូលបាទចាំស្គួយ3ហើយ3-0បាទ3-0ហើយ3-0ហើយបាទទៀតមកយងយងមកបាទសវិសក៏ល្អណាស់បាទអត់លេងក្បាច់ទេគេឥឡូវទស្សនាជីវន្តទៀតបាទបាទមកកាត់ស្ទើហើយបាទសវិសចេញពីគ្នាបាទទៀមទៀតចំស្គួយចាំស្អាតបាទដាច់បាំងអស់លេងបាំងអត់ទាន់ទេបាទបាំងអត់ទាន់ទេបាទអ
tiệm lê và bị về chơi rồi. Play school mà play bóng buôn mà buôn sâu mà buôn sâu này mà đã từ play và school mà buôn sâu này ngon đi mà chưa có chạm bàn xa mình thi chứ ôi lo na phong đây mà mà tôi xin chúng ta mà tên gì bên kia chứ sra sra chặt bàn vì nhạc lòng lòng về lên biết vây clay lo na bà ôi bằng pia kê đê cái này bà này ở kê đê bà chỉnh cao ô thiệt lực đập à ngon nào à lần đầu tiên là con người tôi xin ai chúng ta vào số tôi là buôn mà nên tôi không biết mà tao đi mình đi chơi mà chơi mới tiết chọn cái nhám khnít sát nào mà khnít bằng pi vậy lơ bằng vô đáy và lòn nào mà bạn chưa vay kiên mình trách là lơ bằng rồi lơ sự với tranh tình khnít mà chui thủ cọ cùi vô sát chụp băng và snake bay nè bạn nè bà score là snake bay nâng cho ba hai và đã chụp hai bà pram sôn mà pram sôn mà pram sôn đấy bà ngon nào bà chụp băng ngập trên cao bà làng gì mà phong muối bà muối à muối pram bà tới chặt át bình kinh bà mau bà sinh kinh liền hai đứa vây vô đai lon na bà vây vô đai bà lon mình tới mà te vô mà lịch bà ô mặc rồi mày lụt mày lơ bà kia bà tôi đang học những cái chậm nhôm chanh gì hồi còn lớn ra thì đây cái khó chanh cao và chân trái là bằng kia thì hai chân to chanh bị cái nắp đây đây ôi chặt xì hai bà pi hai bà pi hai bà pi pram bà xì cái bì mà cơ bà pi pram hai bà. Yeah.
ពី5ហើយអ្នកនរនេះបាទទៅទៀតហើយបាទអឺស្អាតណាស់បាទជួយវៃចេញក្រៅពីម៉ាប់បាទអូចេញឆ្ងាយដល់ម៉ាប់បាទបាទស្អាតពេកបងម៉ាប់ឥឡូវបន្ទុកបាទបន្ទុក3បាទ3 5បាទ3 5បាទតាមពីក្រោយទៅវិញបាទតាមរ៉េតហើយបាទតាមរ៉េតវិញហើយបាទទៅទៀតហើយបាទទៀតទៀតស្អាតលឿនអើយចេញក្រៅទៀតបាទបន្ទុកហើយបាទបន្ទុកទៀតហើយបាទបន្ទុកទៀតហើយបាទ4 5បាទ4 5បាទអាយអូយមកផ្លេតទេបាទមកផ្លេតជីបតនបាទអូយផឹកទឹកមួយសិនបាទរ៉េស្រងគ្នាបងបាទរ៉េស្រងគ្នាសិនបាទកែលទស្សនាជីបន្តទៀតបាទសុវីចេញពីបន្ទាឈើអូកែបាននេះអត់បានទេបាទពួកចំពោះលើបាទ5ស្មើហើយបាទ5ស្មើហើយបាទអាយអូយលឿនណាស់បាទតើអ oi សិវិសគឺលឿនណាស់មន្តីឈើនេះបាទដូចដឹងស្រាប់ហើយបាទមកផ្លេតទី4គ្រាប់បាទតើទៀតហើយបាទស្មើហើយបាទស្មើ5បាទតើទៀតហើយអឺស្អាតផ្ដាច់វិញហើយពីគ្នាបាទអឺអូយទូលបាំងទៅក្រោយឆ្ងាយណាស់បាទយកអត់ទាន់ទេបាទទូលបាំងឆ្ងាយហ៎ចេញក្រៅបាទចេញក្រៅបាទភិរមបើចេញក្រៅបាទឥឡូវពង6បាទ6ហើយបាទអូឌីនងបើចេញក្រៅបាទ6ហើយបាទ6 5ចាក់ទៅទៀតគ្នាបាទចំអឺស៊ីហើយបាទបងមក7បាទ7ហើយបាទស៊ី2គ្រាប់វិញមក7ហើយបាទ7 5បាទយកទស្សនាជីវន្តទៀតបាទយើងធ្វើដាក់ឯនឹងបងជួយចេញពីគ្នាបាទឲ្យយកចៃអាពេល7ទល់នឹង5បាទអូតាក់ប្លេបាទតាក់ប្លេបាទអូមុនបាញ់ចេះបាទលោកទស្សនាជីវន្តទៀតបាទអ្នកទាំងអស់គ្នាបាទសូមចេញពីបន្ទាយឈើទៅបាទខ្សែត្រង់លៀននេះហើយអូពងទៀតបាទពងទៀតបាទម្នាក់ម្ដងបាទអាយយឌឺណាស្គួយឌឺហ្នឹងបាទកំពុងឌឺសៀមរាបបាទស្គួយបាទឥឡូវ6 7បាទ6 7ហ่ะតាមទៅតាមមកបាទសុបាយអស់មើលមែនទេបាទស៊ីទៅសូវីរៀងហ្នឹងភីចាំបាទស៊ីសូវីរៀងខ្លួនបាទទៅទៀតហើយបាទអើយចូលទៀតបាទចូលទៀតបាទ8ហើយបាទអស់7ស្មើ7ស្មើអ្នកទាំងនេះបាទ7ស្មើបាទមកផ្លេតបាទស៊ីរៀងព្រឹងខ្លួនមក7ស្មើបាទលឿនណាស់បាទចូលចាំងគ្នាបានបាទនេះធ្វើអ្នកឯងបានទេមកនិយាយបាទដូននេះហើយបាទដូចជាបាទទៅទៀតបាទចាំមកស្អាតណាស់បាទគ្នាអូយបៃលនណាបាទចោះចោះយកទៅដីហ្នឹងបាទគ្នាបាទច្បាស់ណាបាទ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 ឥឡូវជាមួយយើងបាក់ជាមួយណាបានបន្ទុកលើមុនដូលីងមុនបាទអ្នកទាំងនេះបាទ7ស្មើដូបាទស្ទើរចេញពីមុខគ្នាទៅនេះអូស្គួយកាត់ទាន់មកឌីងដងបោះអត់ស៊ីខ្មៅទេកែស្អាតណាស់បាទបោះដូចគ្នាអត់ស៊ីដូចគ្នាបន្ទាយឈើបោកលីខ្លប់បាទអាយយអាយយ
អូមើលណាបាទតឹងទ្រូងរៀងខ្លួនបាទបាល់នេះបាទបោះទៅបោះមកអត់មានអ្វីបាទគ្នារបស់គេរបស់អត់បោះអត់បីគ្នាបោះអរទស្សនាទាំងអស់គ្នាអរគេបាទបងទីជើម៉ាប់ចាក់ស្អាតបាទមានទៀតបាទអូចូលទៀតបាទយោយ៉ាងណាយ៉ាងម៉េចហ៎អូក៏ដៃល្អណាស់ម៉ាប់បាទក៏ដៃល្អណាស់បាទបាច់ទៅគេអស់លីងបាទអូហូបាទត្រាប់ត្រួត្រាប់ត្រួបាទមើលអត់ទៅនេះបាទបងមិនមើលអត់ទៅនេះអរទស្សនាជាបន្តទៀតបាទគ្នាទៀតបាទបងមួយទៀតហើយបាទតាក់លេបាទតាក់លេបាចេញចូលបាទតមើចេញក្រៅបាទចេញក្រៅគឺចេញពីគ្នាបាទដៃបាទដៃបាទដៃដៃគ្នាបងនេះបើរិចបាំងបើរិចបាំងទៀតលឿនស្អាតណាស់បងអើយទូលបាំងអើយយូរដល់មកពេចបាទយូរដល់បាទមើលមិនដាច់ប្រាជ្ញាទេហើយស៊ីពីរស៊ីបីគូហើយជឿកាមុនគេស៊ីយើង6 7អត់ណោអូបើលឺលឺវ៉ាមកទស្សនាជីវន្តទៀតបាទស្អាតណាស់មកបាទស្រួយមកប្រឡោះបាំងល្អមែនទេបងគ្នាបាទអូល្អណាស់ច្បាស់ណាស់មានប្រឡោះអូឡោះដាក់ខ្មៅបាទខ្មៅវិញវិញបាទអូយម៉ាត់ល្អណាស់បាទម៉ាត់ស្អាតមែនទេបាទអត់នឹងយឺតដៃសោះណាវិញអូទស្សនាជីវន្តទៀតបាទសុវិជិញមន្ទីរឈើបាទអូតាក់បលេបាទធ្វើឲ្យបានល្អទេបាទអស់វិញពីខ្មៅបាទចំខ្សែបាទចំខ្សែបាទ
ែកគ្នាបាទបាទគាត់តែអាចសួរគេគ្រាបបើគាត់អាចចាំចាំតែអូបានសំអាចមកចាំឲ្យបានស្អាតស្អាតពងមកបកែកគ្នាបាទអរគុណស្អាតខ្ញុំតាមគេរបស់ណាមិនចូលហើយគឺស្អាតបានគឺស្អាតបានមើលខ្សែញ៉ាំហ្នឹងឡពងបកែកនេះដល់នេះចាំមើលដោះស្រាយយ៉ាងណាបាទបានគឺស្អាត